គាត់យកមកធ្វើ ABS ឡានគាត់មកស្រែកស្រែតហើយ ABS គាត់ដើរញាប់ចេញទាំងសញ្ញាប្រេកចេញទាំង ABS ហើយស្រែនដើរញាប់ទូតឡានបងប្រុស05បញ្ហាខូចដុំគ្រឿង ABS ចូលវិញហើយបងប្អូនដែលមានតម្រូវការអាចតាក់ទងតាមលេខទូរស័ព្ទខាងក្រោមបាននៅយានឋានរឿនជួសជុល ABS ជើងក្រោមសិជាសិនជាអាចមកបានឡានសាំងឡាន hybrid គ្រប់ស្រីទាំងអស់យកទៅជួសជុលដុំហើយឥឡូវយើងរៀបចំបិទតែបិទអីឲ្យបងប្រើបងប្រុសគាត់យកទៅប្រើប្រាស់មានការធានាត្រឹមត្រូវបើសិនជាបងប្អូនដែលមានបញ្ហាខូចដុំ ABS ឬអីខូចអគុយខូចអីអាចក៏អាចយកមកបានដែរបានបងជួសជុលដុំ ABS ហើយហើយថ្ងៃនេះថ្ងៃទី15ខែ2ជួសជុល ABS បងជួសជុលដុំ ABS ឥឡូវយើងរៀបចំហើយអត់មានជាប់សញ្ញាជាប់អីទេហើយយើងចូលទៅមើលសម្ពាធឲ្យសម្ពាធក៏មានស្រកអីដែរសម្ពាធទប់ល្អបងប្អូនដែលមានតម្រូវការចង់ជួសជុល ABS អាចតាក់ទងមកយានឋានរឿនបានឡានបងប្រុសជួសជុល ABS ប្រុស05ជួសជុលហើយឥឡូវពងផ្សាយបងឲ្យស្រួលបងយកទៅប្រើជាន់ CM សម្ពាធទប់ល្អ